គេនិយាយថាមានលុយគឺមិនអាចទិញសុខភាពបានទេមានលុយគឺមិនអាចទិញពេលវេលាបានទេប៉ុន្តែទាំងអស់គ្នាដឹងអត់ញោមគាត់ថាពេលដែលយើងមានលុយអីក៏យើងអាចទិញបានដែររួមតាំងសុខភាពរួមតាំងពេលវេលារួមតាំងជីវិតសុខថាមិនបាត់ញោមကြီးចឹងឥឡូវយើងនិយាយសុខភាពណាលុយអាចទិញសុខភាពបានទេប៉ុន្តែលុយអាចទិញសុខភាពបានមែនបើមិនបើទាំងអស់គ្នាមានលុយគឺទាំងអស់គ្នាអាច outfuck upnhat សុខភាពបានជាទៀងទាត់ទាំងអស់គ្នានៅពេលដែលមានជំងឺគឺទាំងអស់គ្នាអាចព្យាបាលជំងឺនោះបានបើមិនបើទាំងអស់គ្នាអត់មានលុយទេទាំងអស់គ្នាមានលទ្ធភាពណាទៅទៅផលិតសុខភាពជាទៀងទាត់នេះព្រោះការផលិតសុខភាពម្ដងម្ដងឥឡូវយើងគាត់ថាទៅគួរតែតែឈាមជាទូទៅអេម៉ូក្រាមនេះហាគឺចូលដល់100ជាងបើមិនបើយើងមើលផលិតពេញមួយតួខ្លួនអាចនឹងតម្លៃច្រើនជាងនេះបើមិនបើយើងទៅមន្ទីរប៉ែតដែល កាន់តែចង់ដាកាន់តែមានដំណ ্লাই ខ្ពស់ហ្នឹងគឺកាន់តែអស់លុយច្រើនជាងនេះទៀតអញ្ចឹងសួរថាបើសិនបើគាត់មិនមានលទ្ធភាពផងតើគាត់ទៅពិនិត្យសុខភាពដោយរបៀបណាព្រោះគេចែងរបាយការណ៍ថ្មីថាចំណូលរបស់ប្រជាជនខ្មែរយើងមួយឆ្នាំគឺ2000ដុល្លារជាងទៅអត់អញ្ចឹងយើងស្まいមើលថាបើយើងទៅពិនិត្យសុខភាពមួយឆ្នាំពីរដងម្ដងអស់ពី300នេះគឺ អស់ច្រើនភាគរយនៅចំនួនរបស់គាត់ណាស់ចឹងតើមានរឿងអីកើតឡើងនៅពេលដែលគាត់បានទៅបណ្ឌិតសុខភាពពេលដែលគាត់បានទៅបណ្ឌិតសុខភាពគឺគាត់មានជំងឺអីគឺគាត់អាចដឹងហេទំរំតែគាត់ដឹងជំងឺនោះគឺវាធន់ធ្ងរបាត់ហើយហើយពេលដែលគាត់មានជំងឺធន់ធ្ងរនោះតើមានរឿងអីកើតឡើងគាត់អាចមានលុយនៅក្នុងការព្យាបាលទេការព្យាបាលគឺកាន់តែខ្ពស់ប៉ុន្តែសម្រាប់អ្នកដែលមានលុយគាត់បានទៅបណ្ឌិតសុខភាពហើយអស់ គាត់បានទៅបណិដ្ឋសុខភាពហ៎នៅពេលដែលគាត់មានបញ្ហាសុខភាពណាមួយគឺគាត់ដឹងតាំងពីដំណាក់កាលដំបូងហ៎ពេលដែលដឹងពីដំណាក់កាលដំបូងហ៎ការព្យាបាលហ៎ក៏អស់លុយតិចជំនន់ដែរអញ្ចឹងមិនគេថាពេលដែលយើងអត់មានលុយហ៎ការចំណាយរបស់យើងហ៎គឺកាន់តែច្រើនជុះពេលវេលាវិញលុយតែងពេលវេលាមិននៅពេលដែលទាំងអស់គ្នាមានលុយហ៎ទាំងអស់គ្នាអាចយកលុយនោះទៅទិញពេលវេលារបស់អ្នកដតីបានដើម្បីឲ្យយើងមានពេលវេលាខ្លួនឯងបើមិនបើទាំងអស់គ្នាមានលុយ អ្នកដែលធ្វើមហូបអោយទៅជួលអ្នកដែលមើលកូនអោយអ្នកបើកលានអោយ ការងារជាច្រៀងរបស់បងប្អូនគឺអាច outsource គឺអាចយកលុយនោះទៅជួលអ្នកនតីឲ្យធ្វើឲ្យបងប្អូនបានអញ្ចឹងមានរឿងអីកើតឡើងនៅពេលដែលអ្នកនតីជាអ្នកធ្វើការឲ្យបងប្អូនបងប្អូនមានពេលអីត្រូវហែចាំបាច់ធ្វើមហោបធ្វើអីចាំបាច់ទៅផ្សាយទៅអីច្នៃលុយច្នៃពេលរាប់ម៉ោងទៅផ្សាយជិះគ្រាន់តែជិះទៅផ្សាយទំនងតែធ្វើមហោបជារៀងរាល់ថ្ងៃនេះគឺបងប្អូនអាចចាំបាច់ធ្វើទៀតទេយើងមានលុយយើងជួលអ្នកនតីឲ្យធ្វើឲ្យយើងហ្នឹងអញ្ចឹងគ្រាន់តែមួយថ្ងៃមួយថ្ងៃបងប្អូនស ਾਲ ពេលរាប់ម៉ោងដើម្បីធ្វើអីដែលបងប្អូនចង់ធ្វើដើម្បីរស់នៅជីវិតរបស់បងប្អូន អញ្ចឹងការមានលុយនេះគឺកំពុងតែតែងទៅពេញវេលាតែងជីវិតរបស់ទាំងអស់គ្នាហីអញ្ចឹងហើយបានជាខ្ញុំចិត្តទៅញ័យតាដាតដាលទេតងជាមួយនឹង privilege តេតងជាមួយនឹងបបិសិទ្ធតេតងជាមួយនឹងកុំលៀតនៃទ្រព្យសម្បត្តិនេះព្រោះយើងឃើញថាវាអត់មានភាពស្មើគ្នាទេនៅក្នុងសង្គមរបស់យើងហ៎ឥឡូវទាំងអស់គ្នាក៏នៅមិនដើរមានភាពស្មើគ្នាអត់ដែរមនុស្សមួយក្រុមអាចតែងសុខភាពអាចតែងជីវិតអាចតែងពេញវេលារបស់មនុស្សមួយក្រុមទៀត សួរមកតាវិមានភាពស្មើគ្នាអត់ហើយយើងកុំនិយាយថាអឹមជីវិតអត់មានភាពស្មើគ្នាគឺអត់អញ្ចឹងទេមិនមែនដោយសារតែជីវិតអត់មានភាពស្មើគ្នាគឺដោយសារតែប្រព័ន្ធសង្គមរបស់យើងដែលបង្កើត inequality បែបនេះដែលបង្កើត wealth gap បែបនេះដែលបង្កើតចន្លោះកុំលៀតនៃភាពខុសគ្នាបែបនេះគឺសង្គមរបស់យើងប្រព័ន្ធសង្គមរបស់យើងជាអ្នកបង្កើតដែរមិនមែនដោយសារតែព្រំល िख ិតមិនមែនដោយសារតែជីវិតរបស់យើងគឺបែបនេះទេគឺដោយសារតែប្រព័ន្ធសង្គម